បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវបាទតេតិនជាមួយនឹងកញ្ញាពៅលីដាបាទនឹងលោកសាយសេរ៉ាបង្ហាញវត្តមានពេលដែលចែកសិភើទៅដល់សិស្សសានុសិស្សបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលបាទកញ្ញាពៅលីដានិងលោកសាយសេរ៉ាគាត់បានបង្ហាញវត្តមានបាទនៃការចែកសិភើទៅដល់សិស្សសានុសិស្សផងដែរបាទនៅថ្ងៃទី10ខែកុម្ភៈបាទឆ្នាំ2017កាលពីថ្ងៃម្សិលមិញនេះបាទអញ្ចឹងកាលពីថ្ងៃម្សិលមិញគេឃើញវត្តមានរបស់តារាសម្ដែងស្រស់សង្ហាពីរឌួងបានបង្ហាញបាទវត្តមានចោះចាយសិភើដល់សិស្សានុសិស្សបាទនឹងដល់បងប្អូនបាទនៅក្នុងបរិវេណសាលាបឋមសិក្សាបាទសាលាបឋមសិក្សាចម្ពូវ័នបាទតាមការបង្ហោះវីដេអូបាទក៏ដូចជារូបភាពប្រមាណសន្លឹកបាទនៅក្នុងគណនី Facebook របស់តារាសម្ដែងពើលីដាបានបង្ហាញឲ្យឃើញបាទពីសកម្មភាពបងប្អូនកុមារាកុមារីជាច្រើនកំពុងតែតម្រង់ជួរដែលមានបាទលោកគ្រូអ្នកគ្រូចូលរួមជួយសម្រួលបាទនៅក្នុងសកម្មភាពមនុស្សធម៌ដ៏សំខាន់មួយនេះផងដែរបាទនៅក្នុងបាទរូបភាពដែលមានប្រុសស្អាតបាទសាយសៀរ៉ាបានបង្ហាប់ឲ្យដឹងថាបាទសម្ភារៈនឹងត្រូវបានចែកជូនទៅដល់បងប្អូនសិស្សានុសិស្សបាទសិភៅនិងអនុមកោបាទខូគីបាទហើយសិស្សានុសិស្សដែលចូលរួមទាំងអស់មានប្រមាណជា740នាក់បាទហើយជាមួយនឹងគ្នានេះផងដែរគេឃើញសិស្សានុសិស្សព្រមទាំងលោកគ្រូអ្នកគ្រូបានសម្ដែងក្តីសប្បាយរីករាយនៅពេលដែលឃើញបងប្អូនសិស្សានុសិស្សបាទដែលនឹងខ្លាចទៅជាទំពាំងស្នងឫស្សីនៅពេលខាងមុខបាទទទួលបាននៅសម្ភារៈសិក្សាសម្រាប់បាទកត់ត្រាមេរៀនក៏ដូចជាអនុវត្តក្នុងការសិក្សារបស់ខ្លួនឯកន្តែប្រសាថែមួយកម្រិតតែទៀតផងដែរបាទនេះគឺជារូបភាពដែលតារាក៏ដូចជាអ្នកដែលមានចិត្តសប្បុរសបាទជាពិសេសលោកសាយសៀវរាតែម្ដងបាទហើយគាត់បានទៅចូលរួមដើម្បីចែកនំទៅដល់សិស្សានុសិស្សក៏ដូចជាសិស្សភៅមួយចំនួនសម្ភារៈសិក្សាមួយចំនួនបាទជាឃើញថាគាត់បានឆ្លៀតបាក់ពេលទំនេរពីការងារសិល្បៈបាទឆ្លៀតពេលទំនេរពីការងារសិល្បៈក៏ដូចជាចំណាយនៅថាវិការផ្ទាល់ខ្លួនបន្តិចបន្តួចដើម្បីចូលរួមចែកបាទចែកជាសិភើបាទជាសម្ភារៈសិក្សាបាទហើយជាចំណាយថាវិការផ្ទាល់ខ្លួនពេលវេលាផ្ទាល់ខ្លួនដើម្បីធ្វើអំពើមនុស្សធម៌ដល់កុមារាកុមារីនៅក្នុងសាលាមួយចំនួនដែលគាត់មិនមានលទ្ធភាពក្នុងការទិញសម្ភារៈសិក្សាបាទឲ្យបានគ្រប់គ្រាន់បាទនេះគឺជាអំពើល្អមួយដែលតារាយើងមួយចំនួនកំពុងតែប្រព្រឹត្តនិងជួយទៅដល់សង្គមដើម្បីឲ្យសង្គមរបស់យើងបាទមានភាពរីកចម្រើនបាទហើយនឹងរីកចម្រើនគ្រប់វិស័យបាទជាពិសេសគឺខាងវិស័យសុខាភិបាលបាទវិស័យកីឡាបាទនិងវិស័យអប់រំតែម្ដងបាទចឹងរឿងរ៉ាវនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា